លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ 6រោចខែចែកឆ្នាំជូតោស័កពុទ្ធសករាជ 2661ត្រូវនៅថ្ងៃទី 2ខែមេសាឆ្នាំ2021ពុទ្ធបរិស័ទនៅរាជធានីភ្នំពេញមានសទ្ធាចារតថ្លាបានចូលរួមជាវដីនិងចាក់ដីបំពេញទីធ្លារាប់ដាំដើមឈើធ្វើចំណតរថយន្ត ហើយក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីចាន់សុជុនព្រះគ្រូចាធិការវត្តក៏បាននិមន្តទៅពិនិត្យមើលការចាក់ដីនិងត្រួតពិនិត្យមើលការសាងសង់មង្គលថ្មីក្នុងនោះព្រះអង្គគ្រូសែនកំសាន់ក៏បាននិមន្តទៅសួរសុខទុក្ខព្រះអង្គគ្រូនិងសំណេះសំណាលនៅលើកញ្ចក់ភ្លោះក្នុងស្ទឹងនៃរាជរាជចម្លងវត្តប្រាសាទស្រកកណាខ្ចាស់ឃុំបោះស្បូវស្រុកពនេប្រះខេត្តបន្ទាយមានជ័យផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋ
នឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ 25,000 រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសៈអុជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ